ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរជារកាដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាដាំដោយតទៅនមធរតនត្រយស័កខ្ញុំប្រកាសណាទាំង3ព្រះអង្គសូមលើកហាត់ឋានមសកាចំពោះគុណនៃប្រតនៈទាំង3មានពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដែលសេចក្តីគោរពចាស់ថ្លាសូមនមសកាក្រោបថ្វាយបង្គំផងដែរនៅព្រះគ្រូបច្ចាធិការនៃវត្តសំពើមាសសូមក្រោបថ្វាយបង្គំចំពោះព្រះថេរានិងធ្វើសមណិច្ចចំពោះអនុថែទាំងអស់ក្នុងប្រទេសកម្ពុជាសូមចម្រើនពរអស់ញាតិញោមសាធុសប្បុរសជននៅក្នុងឱកាសពេលវេលាដ៏មានតម្លៃ1ម៉ោងរយៈពេលខ្លីក្នុងការតាមដានស្ដាប់នៅកម្មវិធីសំឡេងព្រះធម៌វត្តសំពើមាសមុននឹងឈានចូលប្រធានបទបន្តខ្ញុំបុគ្គលអាថ្មភាពក៏សូមឆ្លៀតឱកាសពេលវេលានេះដើម្បីអាននាមឈ្មោះសប្បុរសជនមានដូចតទៅឧបាសិកានីបួយនិងកូនចៅមួយ10000រៀលឧបាសិកាសេងអានមួយ4000រៀលឧបាសកឡាយជ្រឹង5000រៀលឧបាសិកាឡុងនាង10000រៀលឧបាសិកាកែវសេរីនិងកូនចៅ5000រៀលលោកយាយងានិងកូនចៅ10000រៀលឧបាសិកាសុខេង20000រៀលឧបាសិកាឈឹមសុភិននិងកូនចៅ10000រៀលឧបាសិកាលីមមួយហៀងស្វាមីព្រមទាំងកូនចៅ10000រៀលឧបាសិកាសុនហេងរីនិងកូនចៅ5000រៀលឧបាសិកាអ៊ុចស្រីមុំ10000រៀលនេះជាឈ្មោះញោមដែលតែងតែបានចូលរួមជាប្រក្រតីសម្រាប់ឧបត្ថម្ភឬក៏ថាជា sportណាជាការគ្រប់គ្រងនៅក្នុងកម្មវិធីសំឡេងពធវសុពើនេះអបប្រតទៅធម្មតាពីព្រោះយើងត្រូវចំណាយបច្ច័យដើម្បីទ្រទ្រង់នៅការដំណើរការនៃកម្មវិធីសំឡេងពធវសុពើមាសនេះបន្តអំពីការអានឈ្មោះសាធុសប្បុរសជនហើយក៏បន្តប្រធានបទយើងដែរថ្ងៃមុនបញ្ចប់ត្រឹមថាការផ្ចាញ់នៅមាគឺប្រសងដែរលោកមានផ្ចាញ់មិនបានហើយក៏បានបញ្ចប់ទៅដោយសារតែពេលវេលាខ្លីក្នុងថ្ងៃពេលនេះក៏នឹងបន្តអំពីចំណុចនេះទៅដើម្បីឲ្យជាប់ខ្សែរយៈគ្នាដូចជាការមើលរឿងភាគអញ្ចឹងណាញញុំភាគ1ភាគ2អញ្ចឹងឲ្យជាប់គ្នាកុំឲ្យដាច់ក្រែងលោដាច់ទៅញញុំខ្លះគាត់ទាញបិចទាញអីគាត់ចំណាំហៅអូចាំមើលចប់ថ្ងៃហ្នឹងទៅចាំមើលស្អែកលោកបន្តកន្លែងហ្នឹងទៀតដល់ពេលអងថ្មីមកលោកគាត់ដឹកប្រធានបទទីចាស់មកលោកបន្តថ្មីដាច់អាថ្មីនឹងអាថ្មីបញ្ចូលថ្មីថ្មីមែនថ្មីដាច់ពីអាចាស់មកធ្វើឲ្យការតាមដានហ្នឹងញាតិញោមខ្លះគាត់អ្នកគេហៅថាអ្នកតែមាត់ចត់គាត់មានបិចមានអីហ្នឹងគាត់ពិបាកអញ្ចឹងសូមបន្តប្រធានបទហ្នឹងប៉ុន្តែមុននឹងបន្តខ្ញុំបង្គោលណាសូមធ្វើនៅសក្តីទូទៅបន្តទៀតតទៅទៅនឹងបសោតសមយៈសោតឬយើងហៅថាមហាសម័យដែលនៅក្នុងធម៌សោតយើងក៏មានដែរទៀតក្នុងធម៌សោតយើងជាប្រះប្រិតឬក៏សោតដើម្បីលើករាសីធ្វើពិធីកម្មដែលតកតងទៅនឹងខ្មែរយើងដែលញញុំតែងតែឃើញនៅក្នុងពិធីកាត់គ្រួពិធីសោតមុនធំធំពិធីសោតមុនក្នុងព្រះរាជវាំងគេសោតមហាសម័យនឹងឯងគេសោតមហាសម័យនឹងឯងគេមានសោតបែបធម៌បុរាណសោតបែបរស់សោតបែបរង្វើអីគឺគេសោតមហាសម័យនឹងឯងព្រោះធម៌មហាសម័យនេះបើសិនបើបានដឹងសេចក្តីក៏ពិតជាពរុះណាញាតិញោមជាពុទ្ធបរិស័ទដូច្នេះហើយបានធម៌សម័យនឹងគឺតែងតែលើកយកមកស្វាធ្យាយដូចជាធម្មចក្រកັບប្រវត្តនៈសោតនោះផងដែរដោយសារតែអត្តន័យនៃមហាសម័យនេះបើសិនបើយើងបានអានទៅក៏ឃើញថាពីរោះតកតងទៅនឹងសំបីតែក្នុងមហាសម័យនេះมันមានជាគាថាច្រើនដូចសោតដតីមែនក៏ប៉ុន្តែក្នុងទីនឹងគឺដូចបានរៀបរាប់ពីមុនហើយថាជាការផ្សះផ្សារវាងញាតទាំងសងខាងនឹងឯងហើយនៅក្នុងញាតទាំងសងខាងនឹងការដែលវិធីសាស្ត្រនៃការផ្សះផ្សាគឺមានលើកជាជាដកហើយនឹងលើកជាសោតដើម្បីដោះស្រាយនៅវិវាទនៃការដណ្ដើមយក
ประปอนเทเรียซะคือประปอนตักสำหรับกดกงตะเลอภายในกสิกรรมโดยฉะนั้นให้บานขนงกาได้อ่านหรือกบานสตับนึกสดในพิจารณ์คือเคยเตะตรงตัวหนึ่งเตวดาเตะตรงตัวหนึ่งเยอะอย่างสองข้างคือสมบูรณ์ตัดดอยระเบียบหนึ่งหายจิตไปเสียติดนุพงได้คือสมบูรณ์จมหน่อยตัดดอยเตวดาแต่งลายรอหดตัดดอยปรุ่มมาโลกได้ประชุมคณีขนงขนงปรีมหาวันดำไปดับในเกี่ยหายทาโซนนี่ได้ประสมาสัมปุตปองตรัสมได้ล่างดำไปตูมีนในปิโคตึงลายปรามรอยรูปหายเรื่องตึงอ้อนี่ยันยมจุดปุตตะบุตรสัตโกบาลดับสกดายลมอัดปีสัปดาห์มนชานหายพองได้แต่ตรงตัวหนึ่งสกดายลมอัดแตงปีเหยียดเตียงสองข้างตั้งปีดมหน้าดามตรงในการหรือดมนังระหดตอดปรุงบรรลุให้ดมหน้าดามตรงในการประชุมเนียนหลังดมหน้าดามตรงในปีขกแต่ลายพรามโดยรูปมอกบุในขนงพระพุทธศาสนาดมหน้าดามตรงในจัดในปีขกตึกอ้อนุเหมือนบุได้เจตลาหยิ่งยศแต่บานดังอ้อให้ ดูชนะขนมกาบรรโตในสิกระไดขนมอักกะเป็นนี่คือในใจของปีกาได้ซ่องกาได้ประซ่องได้เมียนสิกระไดปลายทามีพจันเหมือนบานนะนะมีพจันเหมือนบานได้ยืงดักให้ทับเปียทำมีทับพจันเหมือนบานนู้นจะยืงสมได้แต่เริ่มมีไอ้นะต่อไปขนมกาบรรจบนู้ว่องก็บรรลุบานเลือกลางทับพจันเนื้อมีนู้นมีขนมโซนนั้นเคยบังเจอย่างบ้านนู้นคือบดกระทาบดตมีหรือก็ทามีขนาดเตียวบดตมีหรือก็ทามีประเภทได้เมียนรูปใหญ่เมียนรูปยังก็ยังทาอันนี้โบเตียวบดนั้นวิเตะโตตอนนั้นประเภทท่าจีประเภทได้เมียนรูปเรียงอ่ะเบียมันข้อองปีก็เลยสมีได้ประเภทจีอารูปได้เบียตได้ตัวเลือกเตะโตนึงพลังจัดហើយនៅក្នុងឱកាសពេលនោះដោយសារអំណាចនៃសោតដល់អំណាចនៃការប្រជុំដល់គេហៅថាសមាគមរធំធេងនេះធ្វើឲ្យពពួកដែលមានសភាវៈប្រឆាំងគ្នាដូចពពួកនាគពពួកគ្រុឌទាំងឡាយដែលមកប្រជុំនៅក្នុងទីនោះតាមសោតហ្នឹងគឺលោកបានអធិប្បាយថាគឺមានសភាពជាមិត្តរបស់នឹងគ្នាវិញមានជាមិត្តរបស់នឹងគ្នាវិញមានន័យថាពួកគ្រុឌនឹងនាគញាតិញោមជាពុទ្ធបរិស័ទឬក៏ប្រសងព្រះអង្គគាត់ជាដឹងថាវាមានសភាពប្រឆាំងគ្នានឹងគ្រុឌនឹងតែងតែប្រឆាំងគ្នាប៉ុន្តែនៅក្នុងការប្រជុំមហាសម័យការប្រជុំនៅក្នុងសម័យនោះធ្វើឲ្យពពួកប្រភេទសត្រូវទាំងអស់ហ្នឹងទៅជាត្រូវរើគ្នាវិញនិយាយឲ្យស្រួលស្ដាប់ណាបើយើងលើកជាបកលាឋានបែបអសរសិលអញ្ចឹងណាពូឯកទេសណានិយាយឯកទេសអសសិលមិនដែលមិនថាអីគេគាត់ថាលើករឿងថារៀមកែអញ្ចឹងដល់ពេលប្រៀមចាញ់បោះទៅដល់ព្រៃហើយពពួកសត្វទាំងឡាយក៏ត្រូវរើគ្នាឧទាហរណ៍ក្នុងនោះគេបានបញ្ជាក់ថាសត្វប្រើសហ្នឹងមកបៅដោះខ្លារខិនមកបៅដោះខ្លាមកបៅដោះពពួកតោអញ្ចឹងតែដល់កូនពួកតោមកបៅដោះមេមរឹកអញ្ចឹងទៅមានន័យថាវាឲ្យសភាវៈដែលប្រឆាំងគ្នានឹងមកជាសមាគមនឹងគ្នាមកជាសាមគ្គីនឹងគ្នាចង់មានន័យដូចគ្នាអញ្ចឹងឯងពេលដែលមហាសម័យនោះព្រះមហាសម័យនោះពួកដែលមានរដ្ឋអំណាចខូខើទៅជាអត់មានអំណាចដូចជាពួកទេវបុត្រតមីដែលមានអំណាចខឹងមិនចង់ឲ្យកូនចៅរបស់ខ្លួនមិនចង់ឲ្យសាច់ញាតិរបស់ខ្លួនមកដឹងឮនៅពធនៅក្នុងពេលនោះចង់បញ្ចេញនៅមហិទ្ធិឫទ្ធិអីក៏អត់បានអញ្ចឹងណាអានឹងនឹងចំពោះទេវតមីតែបញ្ចេញមិនបាននោះក៏មានការក្នុងថ្នាក់អីអញ្ចឹងទៅអញ្ចឹងទៅណាដល់ពេលអញ្ចឹងទៅនៅក្នុងឱកាសពេលវេលានឹងយើងនិយាយអំពីចំណុចតើប្រសងដែលមានបញ្ចេញមិនបាននោះតើចំណុចសំខាន់តើមានបញ្ចេញមិនបាននោះតើចំណុចសំខាន់នៅត្រង់ណាតើមាននឹងប្រភេទទេវបុត្រមានបញ្ចេញមិនបានឬក៏កលិសមានបញ្ចេញមិនបានកាលណាបន្ទាប់ប្រសងក៏នៅក្នុងឱកាសពេលវេលានេះធម្មវាគ្មិនក៏មាន3ព្រះអង្គក្នុងការចូលរួមដោះស្រាយបញ្ហាកម្មតកតងនឹងសោតនេះដូច្នេះខ្ញុំបកណ្ណាក៏មិនបង្អែបង្អងឲ្យខកខានពេលវេលាយូរខ្ញុំបកណ្ណាសូមនិមន្តព្រះអង្គខាងឆ្វេង
พระหัวมุ่นเอาไปอองมีนจำนวนจำนับจับอารมณ์อย่างนั้นหายโจร่วมจำนวนสำคัญได้ยึงตรีเลือกในขนมตีนี่คือนี่เลือกองปีเลือกองปีประซองได้เมียพิจารณ์บานตาเมียนุคือจีเมียตรองจำนวนน้ำจีเพศกันเลยสมีหรือโกจีเพศไอกันอาสมรัฐธานีนิมนต์กันนะกันอาสมกันอาสมอภิรกุลจำปัวเปรอะลมจ่าได้บานประดามศึกใดอย่างเปรัวในขนมเปรโซดได้เจียประเทศบอสเยอะนั่งเลิกหมกสัมไดสัมไดตั้งปีสัปดาห์บนโน่ให้การสัมไดเนอร์ประสบนั่งปีมาสมิงโลกมิจฉาอย่าร้าโลกกบาลสัมไดอย่างกบบายแต่ตัวนั่งสิกไดปีขาดดามในประสบนั่งได้เตะตรงขณีอย่างนาอย่างนาได้เลิกแต่งประเจียดดอกเลิกแต่งประสบได้เราดำเนินประเพียบรองตรงประกาศสัมได้นครน้องสมัยยะโสดในเตียนให้โดยเจียสับรอดองท่าประโสดนั้นคือเตะตรงจราอันให้ได้เจียสมัยนั้นคือเจียการประชุมดอทมนครน้องไปให้ไปไปไปให้มาวนในกบลพรนะให้การประชุมทมนั่นคือประชุมตดอยปปุเตวดาเมินจักรวาลนำมาประชุมคะแนนที่หนึ่งมันตรมแต่เตวดาได้มาเตสมใบแต่มีนั่นก็มกได้นะมกดำใบมือท่าปปุเตวดาตอนนั่งมกสดาเปรศาสดาเปรศปุตตอนนั่งตาไอนั่งก่อนลงเราจึงมาได้อดจึงเตอให้ดับไปเทวบทเมียนังมองเตอคือมองนั้นคือมองพจังมองพจังมองหนึ่งมดทวนอากาศอับเซ็งเซ็งปั้นท้ายโดยอนุเพียบในประดมยิบเพียบประองตรงอัตถานอ้อยปุปุเทวดาได้มองประจุนูนงปรีให้มาบวนนั้นก็อัตถามันอ้อยเมียนังไอ้เถอะบาบานมันอ้อยเมียนังไอ้หมกพิจัยบานตัวใบเจียมเมียนังไอ้สำแดงอาการะพิจัยไอ้สับประใบยางอย่างนั้นก็ได้เทวดาได้กระปองแต่สับโนไปทอหรือบอกเปิดดอมีประเพณ์นั่นก็สับทอมันนานจังอาเมียนกาไพคลายปลุยบารมีเตนะให้จังเต้าได้ไปเกียรตานั่งอ่ะเกิดทาตีมวยนั้นได้หลบมาจากบานประดามเจียสึกได้มกทาได้ประซองเตอร์อปาราจิตะมีนั้นได้เมียพิจัยเหมือนบ้านนั้นคือจ้องสำดาวเตอร์เมียมวยนานะประซองได้เมียพิจัยเหมือนบ้านนั้นก็โลกก็จะประรหันได้สำหรับเจียประรหันให้พร้อมแต่งเมียเจียตัวบทเมียเจียก็เลยสมีนั่งก็มันอายหมกจังประหันบานได้คือลบเนี่ยมาคือลบเนี่ยชนะบานแต่งปีนั่งเตียงตัวบทเมียพองเตียงก็เลยสมีพองพิพรธาประหันโลกอดอายอดจบนครวัดด่านิ่งเตะเต้พิพรธาวัดด่านนี่คือเจียวัดด่านบอกเมียคือเจียวัดด่านบอกเมียได้เมียเจเนี่ยกรุบกรองเจเนี่ยเมื่อการขัดเตาปัตย์ใต้ประหารโลกรวยแจ่มปีการกรบกรอบเมียปีวัดดะหนึ่งหายปีสังสารวัดหนึ่งหายโดยฉะนั้นเมียหนึ่งไอ้เหมือนอายมกประกอบบัญชีมกจันจมพัวประหารมันเต้เต็งกะเลสเมียเต็งเทวบทเมียกระดอยนั่นไงไอ้จังบ่มกวิ่งแต่ทายึดโยมยังแต่ออกนี่นั่นไงกำปองแต่ทัดนักน้องกันย่อมได้ในเมียนะกันน้องกันย่อมได้ในเมียคือกันย่อมได้ในกิเลสเมียนั่นไงนะคือเจียเมียได้เยอะเหมือนงี้หนึ่งจันบานนาเตเหมือนงี้หนึ่งยศชนะบานนาเตนะแต่แบบบทเมียคือจะไม่แข็งกร้าวเมนก่อนแต่ทเวนูสิ่งใดอันตรายไอก็กาภัยคลายไอ้จะโปรยยืนแต่ปนังปนใต้มันอายยางยืงเอาจบนครวัดดันในบานเตมีนใต้เกลสมีเตได้ยางยืงได้ถอยยืงจบนครวัดดันในบานน่ะนั่นไงปนใต้ประหารโลกรู้จักปีเกลสมีให้ปีโปรหาวัดดันหรือก็โลกนั่งเองคือโลกอปมาโดยเจียกุกมวยดัดทมจังเ
น่ะคุกมวยดาทมจังให้คุกมวยดาทมนั่งคือมีนคุกโต้โต้บันตบคุกโต้โต้นั่งคือเปรียบด้วยจะพบได้ยังจับประเด็นสันเถียงจังให้นักขนงบันตบคุกโต้โต้นั่งมีการเพื่อตุกโต้เดี๋ยวรอในการสกปรกแบบจังน่ะให้เอาไว้ใช้ได้จับยังหมกโจนักขนงคุกทมกบฏดานั่งคืออุปาเตนขันนั่งเองน่ะคือการประกันนั่งเองน่ะตอนหานั่งเองก็จะน่ะจับอุปาเตนขันนั่งเองตอนหาก็จะขนอกอุปาเตนขันจะน่ะจับน่ะจับจองให้กรรมนั่งเองจะน่ะมือการคอเตลให้จะน่ะจัดแจงเอาไม้เอาตึกไอ้นั่งเนตโตนั่งให้โตตุกโตต้มบกต้มนั่งคือกรรมนั่งเองจะน่ะเถื่อนั่งยังแต่ออกคะแนนสัตว์โดยตอนนี้กับป้องแต่จบนักน้องกุกทมคือวัดด่านนั่นเองนะให้นับเป็นแต่สัตว์โลกน่ารู้จักอันปีกุกทมนั่นไงคือจะเป็นแต่ยังบ้านสำไรนับเป็นหอนนั่นไงคือจะเป็นแต่ยังได้เจนอันปีกุกทมคือวัดด่านนั่นไงจะกุกรบเมียนนั่นไงจะให้นับเป็นแต่ปริอรหันโลกปริอรหันเป็นเต้คือจะเป็นแต่ยังได้เจนเต้มันตลอดมกเวนเต้คือจะเป็นได้จริงตัวมันอาจทัดนักน้องกากับกรอแล้วก็ทวตุกตัวบกมันเองปิดเนี่ยนักน้องกุกนังเตี๋ยเตะอันจังมันท่าเปรอะฮ้อนคือโลกรอยจ่าอันปีกันเลยอันปีกากับกรอบอกมีหายจังมีนั้นมันอาจจังจะปวดเปรอะฮ้อนบานเตะเตียงกันเลยสมีเตียงเตะบทมีโดยฉะนั้นยมกันนะส้มบอสไลจะรวมสิทธิ์ใดปัจจัยนะส่งประกันสิทธิ์ใดดังตัวลงมิจฉามินสิทธิ์ใดปัจจัยไปอย่างนั้นส่งมาราตนีนิมนต์กันนะคุณอาเดียนอภิคุณจันทบันจะรวมหายมุ่งนั่งบนโตสิทธิ์ใดหนึ่งได้เตะตรงนี่ขยมประกันนะส่งสำลักเตะตรงจะนั่งมีหายยืนยงจะปวดตาบอดสัตว์มันดังท่ามีได้ยืนจะเสียมอสีนังรอมันมอสีเตี้ยมีเตี้ยนึกมามีปูอะนั่งมีได้มีโซรอนั่งหายทำมีนั่งนึกน้องปวดศาสนาในยืนพระองค์ปวดศาสนาในยืนบันใจจีพรำอย่างนั้นเอาหยมดังมันไอ้มันนั่งไอ้ดังกันบางการทำมีใส่นั่งคือท่าปวดศาสนายืนบันใจมีจีพรำที่มวยมีนกลายสมีมวยที่ปีคันธมีที่ใบอภิสังขารมีที่บุญเตวบทเตมีหรือก็เตวบทตรมีนี่คือเสจีปิสาปีที่ปรามคือมัจจุมีหายเปียธรรมีปลายจีสิกได้สมรายเอาสูตรดับปลายธาเรียงเนี่ยเรียเรียงเรียเรียงไอ้คือรอลถ้าเรียเรียงมันเอาไอ้ตัวนึกออกปืนหรอจิตตัวยางโดยได้เปรียสมาสัมปุตพระองค์จังบัวมีมือเรียเรียงอย่างนั้นขณะเปได้เรียเรียงมันเอาจังบัวอับบัวนั่งหล่อนะดอกเปได้นนนาได้เรียเรียงมันนึกมันเอาไอ้ตัวหล่อนะจัดตุกทามีได้ยึงใจสอบทั้งไงอ๋อได้ยึงตัวไอ้หล่อสอบแต่เมียนเกมเรียเรียงหรือก็อุปสรรคជាមនុស្សក្តីរស់ក៏ជាឧបសគ្គជាស្ថានភាពយ៉ាងណានេះមួយក្តីយើងហៅថាមាដែរយើងចំណាំចិត្តទូទៅអញ្ចឹងអញ្ចឹងពាក្យថាមាគឺជាអ្នករៀបរៀងនៅការតែយើងចង់ធ្វើល្អហើយមិនឲ្យយើងធ្វើល្អបាននេះគឺជាអត្ថន័យពាក្យថាមាដូច្នេះអបអរាជិតសង្ឃគឺសង្ឃដែលមាផ្ចាញ់ពុំបានយើងនិយាយថាផ្ចាញ់ពុំបានមិនមែនផ្ចាញ់មិនបានទេណាពាក្យផ្ចាញ់មិនបាននៅក្នុងវចនានុក្រមលោកថាពាក្យហ្នឹងវារៀងអសុរុះយើងនិយាយពាក្យថាពុំបានល្អផ្ចាញ់ពុំបានគឺជាមាប្រភេទអីអញ្ចឹងណាដល់ដែលព្រះអង្គខាងលើមិនបានញញោមបានស្ដាប់ចាប់អត្ថន័យបានច្បាស់ខ្លះនោះដែរហើយគឺមានទេវបតមាផងនិងកលិសមីផងអញ្ចឹងណាប៉ុន្តែនៅ3ចំណុចទៀតនៅខន្ធមីអភិសង្ខារមីនិងមជ្ឈមីតើមីទាំង3ហ្នឹងមានឥទ្ធិពលឬនៅស្ថិតនៅជាមីដែរផ្ចាញ់សងពំបានដែរឬអត់ឬក៏មានតែ2មីគឺទេវបុត្រមីនិងកលិសមីនេះឬបើចង់ស្ដាប់សេចក្តីអធិប្បាយយ៉ាងណាសូមញាតិញោមតាមដានស្ដាប់
ธรรมะธรรมะทรูลงเจาะหนึ่งโบสไลโดยตาเตียงจังขยมประกาศนาสมรตนีพระองค์ธรรมะทรูโจรวมโบสไลจำนวนนี้กันนาสมรตนีนิมนต์ก็น่าอบอุ่นกรงสกไดอัตนาในเปียธรรมีกุมจะเรียบรอบบันมันหายกรงอัตนาสันไดสองเรจูนาดนครวัชนากรอมนั่งก็เมียนสกไดปุญจุลปีมีอัตนาในมีหายขนมปุตตศาสนานี่คือมีเมียนปรามย่างในทารีเรียงสำลับก็มีได้หรือก็เบียดเบียนถูกตกเฉียดเฉยนี่คืออัตนาในมีหายนครนประสูตรในนครนประหัตกถาโลกปัญญุลได้คืออัตนาดัทธาอัปปราจิตะสองคือมีนายประสองเมียนเจยุมเนี่ยเมียนเจยุมเนี่ยเรื่องมีนั่งเฮยนะลอยสกไรท้าเนี่ยนานานะก็ชายเหมือนบ้านจีเนี่ยเมียนสังเครียมได้ครูนบ้านยอมนี้เมียแต่งใบชนิดเฮยก็น่ะก็น่ะมีดังใบยังมันกระทาใบใบรูปจำนวนใบโกนบอมีนั่นก็ใบได้ก็น่ะหายไปยังรอบโกนบอมีจำนวนนักจีมุ้ยนี่ตอนหาน่ะเมนตอนหานั่งไงใส่เด็ดปลิดชิมัวอาจารย์ไม่ใบเนี่ยนั่งนั่งไงตอนหานั่งไงจังใบนั่งยังไอรอบกราวยังไอใบขนาดปีมีพรามไหมเนี่ยก็น่าจะปั้นก็สังครูโจเตวอนเมียนั่งไงโปรจีจีพิเวจีเนี่ยพิชันน่ะมีนชีวิตโดยเตวบอนเมียนั่งได้ฉันอาตนาจะทาพิชันเหมือนบ้านคือจีเนี่ยมีนสังเครียมได้ครูนบ้านยอมยี่หายอันนั้นทัวสังเครียมอาตนาในสังเครียมการยอมยี่ในสตรีนั่งเราเลยกุมชาเลยมีดาวใหม่ไม่ใช่ปีนั้นคือชุบหายนะอีมวยคือกาเลสเมียกาเลสเมียคือตายจากเรียงแนวสกเรย์ละอ่อนทั้งหลายมันอ่อยเกิดหรือทำเบียดเบียนหย่อมยีทั่วอ่อยมนุษย์ทั่วอ่อยสัตว์โลกนั่นคือวิ่งเมียนสกเรย์ตกลงมาลอยกาเลสนั่งเบียดเบียนนะเบอร์เมียนกาเลสได้อ่อนใจเกิดตกเตะก็น่าเด่นอาจจะยมเศร้าเตะอาจจะลำบากจัดเตะไอ้ผมจะตัวคนนี้นะอาจจะตัวคนนี้เตะนะให้กรุกรอนก็นั่นเองอัดเฟรย์อัดเคลียนเตะนะแต่การนามิงกันเลยเวทเวอร์เฟรย์เคลียนนะด้วยปลายอย่างนะปลายขยับชมได้ยังยันยมกำปองปุ่นบริษัทขมายังกำปองในประลบนั่นคือเตะตรงฉลองเรื่องราวปลายยังไงนะมันจะเป็นประเภทในกำเนิดนั้นหรือกับแปลบางอย่างเด็ดคืออัตนาในเนี่ยใจทานเต้าก็น่ะจังอยู่บ้านหนึ่งปีก็น่ะบ้านเตียงเนี่ยใจทานเต้าชั่วโมงถับเปตะหนึ่งไหนแปลแต่บางอย่างที่กำเนิดนั้นคือกำเนิดแปลหนึ่งมองก็น่ะนะไอ้กำเนิดใช่ปีนะวิ่งใช่ยังปีจัดได้ประกอบด้อยการใส่เคลียนยังไงเดี๋ยวฉันคือโลภะใส่เคลียนนะได้ทั่วอ้อยเมียนตรงเวกามเซมเซนเท่าทั่วอ้อยสัตว์นุ่งประเปิดเท่าเวียวิเมียนปูยังทั่วอ้อยประเดี๋ยวสันที่ขนมตกกระเตะให้ตัวเนื้อพอลวิบะนั่นคือใส่เคลียนช่างนั่งไปเชิงปีมนุษย์เท่าก็น่ะเชิงปีมนุษย์เราจะงั้นบานที่มนุษย์กองสมัยทำเมียนมนุษย์สเปตาวได้หนอก็น่าจะใจมนุษย์เยอะกูจับอารมณ์นะถ้านกนงกาทเวบนกำปงเนี่ยปิ้งเนี่ยยมทเวบนกนงระดับการบันจมบันนั้นคือวิทยาตรงเรื่องเปตะชนนั่งเปตะชนได้ยังเต่าตึกบนก็ซอลจูนเต่าพองได้สุดเลยนักเล็กนักคุณอุปการะต่างอ่อนุไอ้นั่งถ่ายเต่าประเดี๋ยวสันทิกนงตีธาณานะคนได้กระตับกระไก่กลางเงี้ยได้เนี่ยได้ดังก้นตายถูกตอบตามระเบียบนั่งตัวยืมดังท่าใจจูนไว้ตะบานโดยเนี่ยนรู
ហើយមួយទៀតកំណើតតែជាប្រែតហ្នឹងក៏នៅក្នុងរូមនៅក្នុងបេតជនដែលចែកឋានទៅហើយណាទុកលំបាកយ៉ាងណាក៏អាចធ្វើតាមតែមានបោះបីបិណ្ឌអីហ្នឹងចំណែកខ្លះក៏អាចទទួលបានចំណែកនោះណាប៉ុន្តែមិនមែនជាបោះហ្នឹងវាទៅដល់បរៈតតោវិជីវៈប្រែតនោះទេណាមានចម្រៀងមួយចេញប្រហែលជាថ្មីថ្មីឃើញទៅបោះបីបិណ្ឌគេតែងណាគណានេះណាវាប្រសពហើយច្រៀងហើយតារាអ្នកចម្រៀងហ្នឹងច្រៀងបបតអីព្រោះហើយប៉ុន្តែអ្នកតែងហ្នឹងវាតំណងយអត់យល់អំពីសាច់រឿងនៅក្នុងពុទ្ធសាសនាហ្នឹងក្នុងគម្ពីរឯកាហ្នឹងបរតតទៅជីវៈជីវតៈប្រែតហ្នឹងគឺមិនមែនដោយអំណាចនៃការបោះបាយបិណ្ឌទទួលបានសោយនៅឬបរិភោគស៊ីចុកអាហារហ្នឹងទេបច្ច្រាសទៅវិញណាព្រោះអាហ្នឹងអាស្រ័យញាតដែលឧទ្ទិសបុណ្យហ្នឹងជូនទៅឯបោះបាយបិណ្ឌហ្នឹងពពួកសត្វផ្សេងរួមនឹងសត្វទេរឆានផងអសុរកាយទេវតាក៏ដោយគណៈមានពពួកអមនុស្សខ្លះអាចទេវតាជាអមនុស្សទេវតាកំណើតយៈកំណើតអីនៅដែលមានបាបកម្មវាខ្សោយបុណ្យគណៈដូចទេវតាជាន់ក្រោមរឿងបណ្ណបសុគណៈហ្នឹងហើយកំណើតសភាពដូចប្រែតអញ្ចឹងគណៈទេវតាមែនប៉ុន្តែដូចប្រែតគណៈជាពពួកហ្នឹងបានអាចទទួលបានយើងបោះទៅវាជាគ្រឿងសៅហ្មងអាហារហ្នឹងវាទៅជារបស់សៅហ្មងតាមបានពួកហ្នឹងអាចទទួលយកនៅចំណីទាំងអស់ហ្នឹងទៅបរិភោគបានឯបរតតទៅវិជីវិតប្រែតហ្នឹងគឺអត់តាមសភាពបែបហ្នឹងទេគឺតាមរយៈការអត់ទឹះផលបុណ្យតែអាស្រ័យពួកញាតណាជីវិតបោះប្រែតហ្នឹងអាចសោយនៅអាហារបានក៏តាមរយៈពួកញាតនឹងធ្វើទឹះទៅអាហ្នឹងប្រតតោវិជីវណៈប្រែតលោករឿងប្រែតទាំងអស់ហ្នឹងគឺចង់បង្ហាញអំពីដើមហេតុដែលនាំឲ្យកើតទៅជាប្រែតហ្នឹងយើងកំពុងតែផ្ដោតទៅលើការអនុគ្រោះសង្គ្រោះដល់ញាតទាំងឡាយណាដែលទៅកើតក្នុងកំណើតប្រែតមែនទែនណាកំណើតប្រែតមែនទែនផងទៅជាបេតជនដែលចែកឋាននោះទៅផងប៉ុន្តែយើងត្រូវចាំថាយើងធ្វើហ្នឹងទៅអញ្ចឹងហើយប៉ុន្តែក៏គួរគិតអំពីអ្នកធ្វើនេះដែរណាអ្នកធ្វើហ្នឹងគឺថាជំរះកុំឲ្យវាឋិតនៅក្នុងប្រភេទនៃមនុស្សប្រែតណាពួកវាអាចសបោរតាមវត្តតាមអារាមដែលកំពុងតែជួជន់លៀបសការៈកំពុងតែហូរចូលជួនកាលយល់ឃើញថាជាឱកាសមួយជាពេលវេលាមួយអាចបើកស្រូបនៅលៀបសការៈបានច្រើនអញ្ចឹងលេយ៉ាងណាបូមហ្នឹងអាកន្លែងហ្នឹងឯងបង្ហាញអំពីភាពស្រេកឃ្លានទៅគឺវិទាញយកនៅអាសន្តានចិត្តរបស់ខ្លួនឯងហ្នឹងគឺធ្វើឲ្យមានសេចក្តីលោភលន់មិនថាចំពោះតែច្រើនទេអាលោភៈកើតឡើងគឺមានសភាពស្រេកឃ្លាននៅខាងក្នុងកណាហើយយើងកំពុងតែសង្គ្រោះកំពុងតែអនុគ្រោះដល់អ្នកដែលមានសភាពបែបហ្នឹងស្រេកឃ្លានបែបហ្នឹងដែលទៅកំណត់ជាប្រែតប៉ុន្តែបើយើងភ្លេចខ្លួនបានន័យថាយើងនឹងកំពុងតែស្រេកឃ្លានដែរនៅក្នុងសម័យកាលមួយដែលមហាជនទាំងឡាយមានការបរិច្ចាគទៅមានការខ្ជាក់ទៅនៅទឹកមាត់ទេណាយើងអាចប្រៀបថាខ្ជាក់ទៅទឹកមាត់ក៏បានដែរពួកហ្នឹងគេលះបង់ទៅដោយសេចក្តីបរិសុទ្ធដោយចាគៈដើម្បីបានបុណ្យក្នុងសន្តានគឺកសលតានរបស់គេឯអ្នកទទួលមិនទទួលដោយធម៌វាអាចទទួលដោយលោភៈណាហើយគួរប្រយ័ត្នបំផុតគឺអ្នកនៅក្នុងវត្តអារាមណាទាំងប្រសងក៏ដោយទាំងលោកសងមានថាលោកសងកុំដល់ប្រសងទាំងអ្នកដែលជាអារាមិកជនណាញោមវត្តព្រោះធ្លាប់ដឹងធ្លាប់ទៅតាមវត្តផ្សេងៗនានាខ្លះ
ដល់ថ្នាក់គ្រូចារិកាខ្លះគឺអត់គិតចំពោះបរិស័ទទាំងឡាយទេណាគាត់ថាមករដូវកាន់បុណ្យហ្នឹងប៉ុន្តែកណាមិនបញ្ចេញឈ្មោះខេត្តទេមិនចេញឈ្មោះវត្តទេគាត់ទេតែធ្លាប់ទៅគឺថាចារិកាមួយហ្នឹងគឺចាំប្រមូលទាំងអស់ហ្មងអាបាំងស្គាល់អស់ស្អីទៅក៏អស់អញ្ចឹងបរិស័ទផ្សេងនេះគ្មានទេណាអត់បានទទួលស្អីទេណាអញ្ចឹងលោកហ្នឹងគឺប្រមូលទាំងអស់ហើយមិនដឹងថាប្រមាណឃ្លាំងប្រហែលប៉ុន្មានទៅវាអត់ចេះពេញទៀតណាឃ្លាំងសម្រាប់ទុកណារបស់លោកតែមួយហ្មងណាប្រមូលទាំងអស់ហ្មងអានេះហើយយើងថាងាយស្រួលព្រោះវាអត់មានណាទៅតាមដានដូចអ្នករស់ស៊ីក្នុងក្រុមហ៊ុនគេត្រូវផ្ទៀងផ្ទាត់ស្អីស្អីទេអត់ទេក្នុងវត្តអារាមគឺកន្លែងមួយដែលស្រួលដែរណាប៉ុន្តែក៏ស្រួលក្នុងចូលប្រភេទនៃមនុស្សសពេតោនឹងដែរងាយហ៎ណាអញ្ចឹងចង់លើកឡើងសភាពបែបនេះក៏ជាការបញ្ជាក់អំពីថាកាលណានៅមានកិលេសវាធ្វើឲ្យសត្វលោកនឹងវាជាប់ចម្ពាក់ចម្ពិនវៈវិននឹងហើយមិនមែនថាអញ្ចឹងសុកទេណាមិនសុកទេបានហើយក៏អត់គ្រប់ដែរហើយទន្លាប់មួយគឺមិនល្អនឹងគឺចិត្តនឹងវាចេះតែស្រីក្លៀនទៅដោយភ្លើងដែលមិនឆ្អែតដោយអស់អញ្ចឹងដោយស្ទឹងដែលមិនឆ្អែតដោយទឹកសមុទ្រមិនឆ្អែតដោយទឹកស្ទឹងទឹកទន្លេទាំងឡាយណាដូចពេលគ្នាណាដូចពេលគេថាកាន់តែមានកាន់តែស្អីកាន់តែក្លៀនកាន់តែមានកាន់តែចង់បានណាឬក៏គេឧបមាដូចជាបរិសម្នាក់កំពុងតែស្រេកទឹកហើយស្វែងរកទឹកបែជាចំបែជាផឹកចំទឹកអំបិលណាហើយវាកាន់តែធ្វើឲ្យស្រេកខ្លាំងទៅទៀតវាអត់បានឲ្យបរិសហ្នឹងស្ងប់ស្ងប់នៅការស្រេកឃ្លាននឹងទេណានឹងអ្នកធ្វើបន្ទវទានជាពុទ្ធបរិស័ទផងមានសភាពបែបហ្នឹងខ្លះខ្លះហើយចាំមកអ្នកអត់យល់ធរអីសោះណាមាននាមគាត់ណាមាននាមជាឈ្មោះជាពុទ្ធបរិស័ទប៉ុន្តែអត់ដែលសូម្បីសិល5ក៏គាត់មិនដឹងណាប៉ុន្តែសួរផឹកស្រាផឹកអីវិញគាត់ស្ទាត់ជំនាញណាមានអត់ឲ្យសពងក៏មានណាប្រកែទៀតដឹងយកមកអួតគ្នាទៀតហ្នឹងអញ្ចឹងវាមិនប្រភេទទៅសេរីភាពពេញទីក្នុងកលេសនឹងដឹកនាំរហូតដល់ក្នុងតណ្ហាមានអ្នកតិដ្ឋិអីទៅមហោមហាទៅហើយឲ្យពួកកលេសនឹងដែរធ្វើឲ្យសង្គមនឹងស្រួលដែរទាំងសង្គមគ្រួសារទាំងសង្គមសង់វត្តអារាមទាំងសង្គមជាតិក៏ដោយមានបញ្ហាមានសេចក្តីទុកបៀតបៀនគ្នាទាស់គ្នាសុទ្ធតែរឿងកលេសនឹងឯងកលេសមាននឹងបៀតបៀនកណាវាធ្វើឲ្យដូចជាមេរោគអញ្ចឹងធ្វើឲ្យរាងកាយរបស់មនុស្សយើងមានមេរោគធ្វើទុកក្នុងខ្លួនហើយអត់ដំណើរការរោគនឹងទៅអត់ដំណើរការជីវិតនឹងទៅស្រួលទេសុខភាពអត់ស្រួលទេវាបៀតបៀនកូវីដអញ្ចឹងណាមើលតែកូវីដកើតឡើងមកភ័យខ្លាចគ្រប់គ្នាណាត្រូវការពីរោគអីផ្សេងផ្សេងក៏ដូចគ្នាដែររោគឃ្លានរោគចង់បានរោគខឹងរោគស្អប់អីចឹងទៅហ្នឹងហើយរោគកលេសយើងប្រៀបទៅដូចជារោគខាងក្រៅដែររោគខាងក្រៅបៀតបៀនយ៉ាងណាសភាពនៃកលេសហ្នឹងក៏ដូចគ្នាណាធ្វើឲ្យមនុស្សហ្នឹងវាស្រេកវាឃ្លានដោយអំណាចនៃតណ្ហាដឹកមុខឲ្យប្រព្រឹត្តទៅដោយការស្រេកឃ្លានចេះជាប់ចេះហើយហើយបៀតបៀនគ្នាដណ្ដើមគ្នាឆក់លួចបានមកតែមហឹងអ្នកមានតម្លៃខ្លាំងក៏ខំបឺតបូមខ្លាំងទៅអ្នកអត់ក៏របៀបលាក់លៀមលួចចឹងទៅហើយទូសថ្នាំងធ្នាក់បតិខៈឆ្លោះជាមួយគ្នាអអន់ចិត្តជាមួយគ្នាទាំងឡាយហ្នឹងព្រោះអាស្រ័យតែកលេសហ្នឹងវាបៀតបៀនណាអញ្ចឹងមកដល់អត្តន័យនៃប្រសូតនេះដែលប្រតិកថាលោកពញ្ញុលហ្នឹងសត្រូវហ្នឹងគឺកលេសហ្នឹងគឺប្រសងនឹងបានឈ្នះហើយណាតតាំងឈ្នះហើយគឺជាសង្គ្រាមមួយដែលត្រូវធ្វើសង្គ្រាមប្រឆាំងនឹងកលេសហ្នឹងតែម្ដងគណនឹងអត្តន័យជាក់ស្ដែងគឺថាត្រូវជាអ្នកឈ្នះសង្គ្រាមដែលខ្លួនបានញោមញីនៅមាននោះហើយប៉ុន្តែបើនិយាយពីទេវបុត្រមានអត់មានបានមកញោមញីណាបើបានមកតតាំងតយុទ្ធទេប៉ុន្តែក៏មិនអាចបៀតបៀនឯបានទៀតដែរកណាកណា
มันអាចសម័យថាដោយអំណាចនៃព្រះសម្មាសម្ពុទ្ធព្រះអង្គមានរិទ្ធិអំណាចមិនឲ្យមកធ្វើឲ្យច្បុកច្បល់មិនថាប៉ុតទៅដូចខ្លាំងណាស់ណាទេវតមាននឹងត្រឹមជន់ចិត្តព្រមនេះណាជន់ទី6កាមវជ្រៈទេវតាជន់កាមវជ្រៈនេះទេបរនិមិត្តវសវតីណាក្រោមព្រមនេះប៉ុន្តែនិយាយពីអតិពលកាលដែលព្រះអង្គមុនត្រាស់ខ្លាំងណាកណាពួកទេវតាសូមឲ្យដល់ព្រមក៏រត់ដែរហើយនាំពលកងតបមកគុកគុកក្រែងងងឹតអាហ្នឹងអំណាចអតិពលនឹងខ្លាំងហើយចង់ឲ្យអ្នកដតីនឹងនិយាយថាមិនឲ្យឃ្លាតអំពីព្រំដែននៃអំណាចរបស់ខ្លួនឯងណាចង់អធិដ្ឋនៅក្រោមអតិពលរបស់ខ្លួនឯងណាប៉ុន្តែផ្ចាញ់ព្រះអង្គអត់បានហ្នឹងហើយហើយសូម្បីតែព្រះរហន្តទាំង500អង្គក៏មិនដឹងថាទៅផ្ចាញ់លោកអ្មេចណាព្រោះជាព្រះរហន្តថងបរិសម្បទាទៀតអភិញាផងសុទ្ធតែមានរិទ្ធណាចឹងរឹតទាំងអំណាចក៏មិនអាចចាញ់បានចឹងទាំងកលិសមីក៏ត្រូវញោមញីទៅបានទាំងទេវបុត្រមីក៏មិនអាចធ្វើអីមកធ្វើអីប្រសងនឹងបានកូនរបស់មីហ្នឹងយើងអាចរួមចូល3ប្រភេទហ្នឹងក៏បានក៏មិនអាចបានប៉ុន្តែមីឥឡូវយើងសិក្សាទាំងអស់គ្នាវិភាសាជាលក្ខណៈគិតទាំងអស់គ្នានៅក្នុងខណ្ឌមីអភិសង្ខារមីមជ្ឈមីមជ្ឈមីគណមជ្ឈមីបើយើងគិតទៅថាព្រះរហន្តព្រោះយើងនិយាយដល់ជាប់លើការសន្និមត់នៅព្រះរហន្តមជ្ឈគឺសេចក្តីស្លាប់ហើយអញ្ចឹងព្រះរហន្តត្រឹមប្រេនិព្វានហ្នឹងគឺចប់ហើយប៉ុន្តែក្រោយវានឹងទៅមិនដឹងថាវាអត់មានស្អីត្រូវនិយាយទៀតណាយើងអាចសន្និដ្ឋានបានថាកន្លែងហ្នឹងក៏អាចឈ្នះដែរគណៈឈ្នះលោកព្រះរហន្តក៏ពិតមានទាំង5នោះលោកឈ្នះអបាត់ហើយណាលោកអត់មានទៅចាញ់ឲ្យមានទាំង5នោះទេណាដូចកលេសមៀនហ្នឹងដែលមកជប់មៀណាមកជប់មៀហ្នឹងដែលចងសត្វលោកដោយហេតុ3យ៉ាងណាទី1កលេសវត្តដាក់គឺចងសត្វលោកហ្នឹងឲ្យជាប់ដោយកលេសនៅក្នុងវត្តដាក់ហ្នឹងកលេសវត្តដាក់ទី2ហ្នឹងកម្មវត្តដាក់កម្មវត្តដាក់គឺសត្វទាំងអស់ហ្នឹងប្រព្រឹត្តទៅតាមកម្មណាចងសត្វហ្នឹងជាប់នៅក្នុងវត្តដាក់ហ្នឹងដោយកម្មដោយការប្រព្រឹត្តធ្វើអញ្ចឹងទៅហើយទី3វិបាកវត្តដាក់វិបាកវត្តដាក់ហ្នឹងគឺកម្មមជ្ឈមាហ្នឹងដែលចងសត្វហ្នឹងដោយវិបាកហ្នឹងគឺវិបាកយើងប្រែថាផលផលណាការសោយនូវផលហ្នឹងអញ្ចឹងទៅចាំប៉ុន្តែព្រះរហន្តសម្បីតែវិបាកសម្បីតែកម្មក៏លោកអត់មានដែរព្រោះចិត្តលោកជាកិរិយាចិត្តណាជាកិរិយាចិត្តអញ្ចឹងទៅលោកមិនសន្សំកម្មមិនសន្សំវិបាកអីទេគឺលោករួចចាក់អំពីមកជុំមាននឹងបានហើយគណៈក្នុងអត្តន័យដែលថាលោកមានកិរិយាវិបាកលោកតាមពិតលោកមានធម្មតាជាផលដូចថាឥឡូវជាក់ស្ដែងទីហោថាចក្ខុវិញ្ញាណឃើញណាព្រះរហន្តឃើញចឹងចក្ខុវិញ្ញាណហ្នឹងជាវិបាកកណ្ដាលយើងហើយវិបាកហ្នឹងមិនមែនតែកុសលវិបាកឯងអកុសលវិបាកក៏វាមានដែរបានដូចទុកអស់ណាឃើញរូបមិនល្អអញ្ចឹងជាអកុសលវិបាកនៅពេលដែលព្រះពុទ្ធព្រះអង្គសោយឬក៏ថាប៉ះពៀនៅទេវទត្តតលៈថ្មដាក់ព្រះអង្គឈឺចុកចាប់កាយវិញ្ញាណណាទុក្ខវេទនាហ្នឹងជាអកុសលវិបាកអានឹងគេថាណាវិបាកជាបច្ចុប្បន្នណាកណាបច្ចុប្បន្នហ្នឹងគេថាប៉ុន្តែអានឹងក្នុងដំណើរហ្នឹងគ្រាន់តែថាដូចជាមកខ្យល់ដូចថាយើងប្រៀបដូចជាម៉ូតូដែលវាឆេះទៅអញ្ចឹងណាដល់ពេលវាអស់ប្រេងទៅថ្ងៃបើវឺណាសល់មកវឺទៅមិនមែនឈប់ងក់ភ្លាមទេអញ្ចឹងដំណើរហ្នឹងវាដូចជាអស់ហើយណាអញ្ចឹងគ្រាន់តែថាអស់ប្រេងត្រឹមហ្នឹងវាមិនឈប់តែនឹងងក់ភ្លាមណាវាទៅដំណើរអស់មួយរហូតដល់ខ្យល់វាទៅមិនដំណើរមកអស់ខ្យល់ណាយ៉ាងណាជីវិតរបស់ព្រះអរហន្តគឺសភាពបែបហ្នឹងឯងណាកម្មអស់ហើយកម្មហ្នឹងគឺលោកអត់អាចអត់មានប្រព្រឹត្តទៀតទេណាពិបាកក៏អស់កិលេសក៏អស់ហើយណាកិលេសសវតៈគឺកិលេសគឺអត់មានកិលេសដែលជាអាចជាហេតុនាំឲ្យកើតកម្មព្រោះមានបំណងបងប្រាថ្នាកិលេសនឹងវាកើតឡើង
សូមឲ្យតូសាក់ឆ្នាំឆ្នាំអីក៏ដោយក៏វាអាចធ្វើអានេះបំពេញឆ្នាំឆ្នាំអានេះវាត្រូវពេញចិត្តអានេះគណៈណាអញ្ចឹងវាជាកលេសដែលជាហេតុនាំឲ្យធ្វើកម្មគណៈត្រូវការអញ្ចឹងធ្វើកម្មកម្មនឹងជាហេតុនាំឲ្យមានវិបាកបាទណាតែវិបាកហ្នឹងគឺសំដៅទៅដល់វិបាកប្រទេសសន្ធិក្នុងភពថ្មីគឺអត់មានទេណាតែហន់លោកអត់មានទេណាប៉ុន្តែក្នុងប្រវត្តិការបច្ចុប្បន្ននេះគឺលោកមានគ្រាន់តែផលចាស់ហ្នឹងវាចិត្តមកទៅណាណាទទួលអកុសលវិបាកកុសលវិបាកអីតាមដំណើរហ្នឹងទៅណាហើយមកនិយាយពីថាកម្មថ្មីអត់មានទេប៉ុន្តែនិយាយពីចេតនាកម្មគឺក្នុងពេលខ្លះក៏លោកសង្គ្រោះយកចេតនាគ្រប់ចិត្តទាំងអស់ដែរហេតុអីថាចេតនាជាអ្នកតាក់តែងណាជាអ្នកតាក់តែងចាត់ចែងឲ្យសម្ពយុទ្ធធរធរដែលប្រកបជាមួយកើតឡើងជាមួយគ្នាហ្នឹងគឺចេតនាឈ្មោះថាកម្មយ៉ាងដែរតាក់តែងចាត់ចែងឲ្យវាកើតឡើងដូចយើងទៅណាជាមួយគ្នាក្រុមចៅក្រុមអីលួចទាំងមេចៅតែចាត់ចែងឲ្យលួចក៏វាទៅជាមួយនឹងកូនចៅណាឬរឿងទាហានរឿងអីមេទាហានក៏ទៅច្បាស់កូនទាហានក៏ទៅជាមួយគ្នាណាអញ្ចឹងមកក្រុមហ្នឹងមកសនុំមកវាហ្នឹងហៅថាសម្ពយុទ្ធធម៌ទាំងឡាយដែលកើតឡើងទោះវិបាកក្តីក៏សល់ក្តីអកុសលក្តីគឺកើតឡើងដោយចេតនាចាត់ចែងណាជាអ្នកដើរតួចាត់ចែងអាហ្នឹងហៅថាកម្មហើយវាតកតងក្នុងបច្ច័យវិញហៅថាសហជាតិបច្ច័យគណៈសហជាតិកម្មបច្ច័យគឺវាជ្រោងឲ្យណាវាកើតជាមួយគ្នាហ្នឹងណាកើតរួមគ្នាជាមួយគ្នាណាហើយឲ្យវិបាកផ្សេងអាណាគណៈផ្សេងគឺនានាគណៈកកម្មបច្ច័យសូម្បីតែមគ្គហើយនឹងផលក៏ដោយមគ្គកើតឡើងមួយគណៈផលកើតឡើងក្រោយគណៈផ្សេងគ្នាអាហ្នឹងគណៈផ្សេងគ្នាហ្នឹងគឺជានានាហើយគណៈកកម្មបច្ច័យណាអញ្ចឹងអាសហជាតិបច្ច័យគឺជាមួយគ្នាកើតមួយគ្នាមានអារម្មណ៍មួយគ្នារលត់មួយគ្នាណាអញ្ចឹងជីវិតព្រះអរហន្តបើយើងគិតអំពីម៉ាច់ជោគមីលោកក៏អត់មានភ័យខ្លាចតក់ស្លុតដូចយើងបទជនយើងធម្មតានៅភ័យខ្លាចណាភ័យខ្លាចតក់ស្លុតនិងសេចក្តីស្លាប់តែលោកអត់មានទេអត់មានញាប់ញ័រទេតាមដំណើរធម្មតាមានអាយុបច្ចុប្បន្នក៏ដូចតែអត់មានណាប៉ុន្តែគ្រាន់តែកិរិយាចិត្តរបស់លោកអាចប្រព្រឹត្តទៅជាប្រយោជន៍ឧទាហរណ៍ព្រះសម្មាសម្ពុទ្ធត្រាស់ដឹងថាជាព្រះអរហន្តហើយអញ្ចឹងសូម្បីតែប្រព្រឹត្តទៅជាប្រយោជន៍ដល់សត្វលោកសម្ដែងធម៌សម្ដែងអីហ្នឹងក៏អត់មានស្អីទៅជាព្រះអង្គទៅជាជាកម្មអីបន្តអីទៅទៀតណាហ្នឹងគឺវាអត់មានទៅជាទូកម្មឯងគ្រាន់តែកិរិយាដូចហាក់ដូចថាដើមឈើកំប្រើកដោយខ្យល់បក់អញ្ចឹងវាអត់មានក្រណជីកិរិយាកំប្រើកអញ្ចឹងវាអត់មានជាទូកម្មអីដើម្បីឲ្យមានស្អីតទៅទៀតទេណាអញ្ចឹងអាសេរីទុកក៏អត់វិលតទៅមុខទៀតស្លាប់ហ្នឹងក៏អត់មានដែរណាសេចក្តីស្លាប់ក៏អត់មានដែរអញ្ចឹងលោកអត់មានភ័យតក់ស្លុតនឹងសេចក្តីស្លាប់ហើយដំណើរហ្នឹងគឺធម្មតាសូម្បីស្លាប់ចិត្តម្ដងក៏ធម្មតាគ្លុកមិនខ្លាចវែងប្រាណាទៅទៀតទៅមុខទៀតក៏លោកអត់មានប្រាថ្នាដែរណាអញ្ចឹងមានដូចជាអត់មានណាតែយើងវាភ័យខ្លាចតក់ស្លុតណាក្នុងសេរីស្លាប់ណាយើងនៅភ័យខ្លាចលោកឈឺជំងឺអីនេះភ័យអ่ะខ្លាចអត់ប្រមណាសំបីតែចិត្តដល់ដំណាក់កាលនឹងលះបង់ជីវិតនឹងទៅហើយនៅតែមិនប្រមទេហើយអ្នកខ្លាចទៀតហ្នឹងសំបីតែនិយាយពីសេចក្តីស្លាប់មិនតង់ហ៊ាននិយាយមិនចង់លឺទៀតផងណាខ្លាចដល់ខ្លាចចុះដៃសំបីព្រះគាត់ថាអពមង្គលនិយាយទៅរឿងមិនល្អអញ្ចឹងអពមង្គលតាមពុតព្រះដ៏មានប្រភពព្រះអង្គទ្រង់ឲ្យយើងចម្រើននៅមរណសតិនឹងឲ្យរឿយរឿយដើម្បីគ្រប់សង្កត់អាការភ័យខ្លាចនឹងគណៈបើយើងចម្រើនរឿយរឿយយ៉ាងទៅវាធ្វើចិត្តយើងវាស្និតថាទៅធ្វើចិត្តយើងវាមិនញាប់ញ័រអាការភ័យខ្លាចទេសង្វេគបានសេចក្តីសង្វេគមិនវង្វេងមិនសង្វឹងគណៈអាករហ្នឹងឯងបានទូបញ្ញាសង្វេគនៅក្នុងដំណើរនៃសង្ខារធម៌ដំណើរនៃជីវិតនេះថាវាប្រព្រឹត្តទៅយ៉ាងហ្នឹងជាធម្មតាមិនមែនជារឿងគួរឲ្យវង្វេងវីវក់ហើយសង្វឹងទេណាអាករហ្នឹងឯងដែលមរណសតិហ្នឹងគឺត្រូវចម្រើនគឺមានផល
អានិសងធ្វើឲ្យមនុស្សហ្នឹងគឺมันវិបុកมันវែងมันផ្លេចខ្លួនมันពោពេញទៅដោយមោហៈហ្នឹងព្រោះមានទួបធបញ្ញានឹងជាគូបតិបៈជាមួយនឹងគ្នាណាអញ្ចឹងឥឡូវយើងងាកមកដល់មជ្ឈមាវិញណាអានេះគ្រាន់តែជាការលើកឡើងអញ្ចឹងទេយើងជាលក្ខណៈវិភាសាឲ្យគុំចាស់នឹកឃើញយ៉ាងម៉េចអ្វីដែលកណាលើកឡើងមកហើយឲ្យញាតិញោមពុទ្ធបរិស័ទក៏ដោយតែយើងពិភាក្សាថាតើនិយាយពីព្រះអរហន្តនៃការសន្មតយកឈ្នះមជ្ឈមានឹងបានអត់ណាមជ្ឈមានឹងអាចតាមសម្រាប់លោកវិទ្យាទៀតបានអត់កណាកណាអង្គតើកើតស្រីនឹងអញ្ចឹងណាកណាហើយបើមានមួយជាតិនឹងបានមួយជាតិដល់ចុងក្រោយហ្នឹងក៏លោកអត់មានខ្វាយខ្វល់លវិលវល់រឿងថាសក្តិស្លាប់ហ្នឹងក៏មិនជាប់ចំពាក់ក្នុងការរស់នៅមិនកវល់កវាយក្នុងការរស់នៅហើយសូម្បីតែអស់ទៅលោកមិនអឡោះអឡៃដែរកណាគឺបតីហ្នឹងគឺអត់មានជាប់ស្អិតនៅក្នុងជីវិតហ្នឹងទេអញ្ចឹងមានបានប្រវែងបានប្រវែងណាខ្លីវែងយ៉ាងណាអាយុនឹងវែងខ្លីយ៉ាងណាក៏ជាធម្មតាណាជាសង្ការធម៌ណាខុសពីយើងធម្មតាវាមានការភ័យខ្លាចតក់ស្លុតចង់បានវែងណាហើយពេលខ្លះចង់បានខ្លីដែរលំបាកខ្លាំងពេកចង់ងាប់អញ្ចឹងណាអញ្ចឹងវាចឹងអញ្ចឹងតែព្រះរហន្តគឺអត់មានដូចបុថុជនយើងធម្មតាទេអញ្ចឹងគ្រាន់ជាសក្តីសន្និដ្ឋានតខ្លួនថាមជ្ឈមានឹងក៏មិនអាចនឹងបៀតបៀនចំពោះព្រះអរហន្តបានសរុបទៅទាំង5ហ្នឹងគុំចាស់លើកបាញ់មិញហ្នឹងណាគាត់ថាយើងទាំង5គាត់ថាមួយមួយហ្នឹងយើងចង់ផ្ដល់ហេតុផលអញ្ចឹងណាសង្គីឲ្យរៀងបោះស្រាយសង្គីឲ្យសក្តីឲ្យញាតិញោមជាពុទ្ធបរិស័ទបានយល់មួយមួយអញ្ចឹងតើឥឡូវមជ្ឈមាមិញណាបណាទៀតមជ្ឈមាហើយហើយអភិសង្ខាមាឬមិញក៏ដូចជានិយាយហើយខ្លះដែរឥឡូវគណៈចូលរួមប៉ុណ្្នឹងសិនចុះហើយគ្រប់ចាស់ក្រៃនឹងមានអីចង់ចូលរួមបន្ថែមគណៈសូមអរគុណតកតងទៅនឹងអបរាជិតសង្ឃអត្ថន័យនៃថាមាផ្ចាញ់មិនបានឬក៏ប្រសងឈ្នះមាហើយហ្នឹងណាវានៃតែមួយហ្នឹងអឺញាតិញោមដែលបានស្ដាប់ក្នុងអត្ថន័យនេះក៏បានចាប់សេចក្តីបានច្បាស់មួយចំនួនធំដែរហើយខ្ញុំប្រកាសថាសូមសរុបសេចក្តីឡើងខ្លះខ្លះតកតងទៅនឹងការដែលប្រសងឈ្នះហើយហើយឈ្នះក្នុងទីនេះគឺការធ្វើសង្គ្រាមសង្គ្រាមទីនេះមិនមែនជាសង្គ្រាមជ័យមិនមែនជាសង្គ្រាមដណ្ដើមទឹកដីមិនមែនជាសង្គ្រាមដែលប្រព្រឹត្តទៅប្រឆាំងនឹងរវាងប្រទេសមួយនិងប្រទេសមួយទេគឺសង្គ្រាមក្នុងទីនេះគឺប្រឆាំងសម្លាប់នៅពួកកលេសណាពួកកលេសហើយសង្គ្រាមប្រភេទអញ្ចឹងអត់មានជាទុះបីទេសម្បីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គគ្រប់គ្រងឲ្យពិខុតនឹងធ្វើសង្គ្រាមសង្គ្រាមណាដែលមានជ័យជំនះហើយប្រែមិនត្រឡប់ចាញ់វិញគឺព្រះអង្គសរសើរណាដល់ពេលដែលសង្គ្រាមណាដែលធ្វើឲ្យត្រឡប់ជាចាញ់វិញព្រះអង្គមិនសរសើរទេដូចជាសង្គ្រាមរវាងប្រជានិងប្រជាម្ខាងឈ្នះហើយប្រជាម្ខាងជាតិចាញ់ប៉ុន្តែអ្នកចាញ់នោះដែលជាទុកគំនុំគំគួននោះនៅតែពងក្នុងចិត្តប្រសិនថាបើថ្ងៃណាមួយទឹកដីឯងមានសេដ្ឋកិច្ចដើររេហពលមានកម្លាំងមានកងទ័ពឡើងវិញមានចរន្តនៃសង្ឃឹមឡើងវិញណានឹងតតាំងប្រឆាំងនៅបរិជាដែលធ្លាប់ឈ្នះនោះហើយនឹងដណ្ដើមនៅអ្វីដែលធ្លាប់ឈ្នះនោះជាតួយ៉ាងដូចជាប្រទេសខ្មែរដែលពីដើមពីសម័យហ្វូណនពីសម័យនគរគោកធ្លោកប្រទេសកម្ពុជាមានទឹកដីរហូតដល់ទល់នឹងប្រទេសលីនជីទល់នឹងប្រទេសឥណ្ឌាទល់នឹងប្រទេសចិនក៏ប៉ុន្តែដោយសារតែសង្គ្រាមនោះសង្គ្រាមបៀតបៀនរវាងពពួកយើងមកយើងនិយាយចាប់ពីមុនសតវត្សរ៍ទី12ឃើញសង្គ្រាមពួកឈ្វាមកបៀតបៀនចាញ់ខ្មែរយើងចាញ់ខ្មែរយើងចាញ់រហូតដល់រត់ភៀសខ្លួនពីទឹកដីឯងឈ្វាបកែធ្វើកងតបជាងទឹកណាខ្មែរយើងចាញ់ហ្មងចាញ់ដល់ពេលអញ្ចឹងប្រជាជាតិលោកអត់អស់ចិត្តលោកអស់ចិត្តលោករលើកនគរមកសៀមរាបនេះគេហៅថាកន្លែងចរន្តផ្លូវទឹកនេះមកសាងនគរថ្មីមកសាងនគរថ្មីដើម្បីពង្រឹងនៅកងតបថ្មីដើម្បីវាយពួកឈ្វាវិញអត់តែវាយពួកឈ្វាវិញដូច្នេះមានន័យថាការសង្គ្រាមទាំងអស់ហ្នឹងគឺនរណាដែលចាញ់ព្រះជាដែលចាញ់ឬក៏កងតបដែលចាញ់គឺមិនទម្លាក់ការចាញ់នោះទេគឺនៅគុំគួនដូច្នេះទាំងអស់ហ្នឹងគឺព្រះសម្មាសម្ពុទ្ធទ្រង់មិនសរសើរដល់ពេលសង្គ្រាមដែលចាញ់ហើយមិនប្រែត្រឡប់ជា
ចាញ់វិញឈ្នះហើយមិនប្រែត្រឡប់ជាចាញ់វិញហ្នឹងគឺព្រះសម្មាសម្ពុទ្ធសាសជាតួយ៉ាងដូចនៅក្នុងសេចក្តីនេះដែរគឺព្រះសង្ឃទាំងបើយើងនិយាយទៅថាក្នុងនេះព្រះសង្ឃទាំងនោះទាំង500រូបនោះគឺសុទ្ធតែជាអបរាជិតសង្ឃដែលពពួកមីហើយយើងបានដឹងហើយថាមានទាំងយើងមិញអននិយាយ3គឺមានទាំងកលេសមីផ្ចាញ់មិនបានមានទាំងទេវបុត្រតិមីផ្ចាញ់មិនបាននិងមច្ចុមីផ្ចាញ់មិនបានអញ្ចឹងណាដល់ពេលអញ្ចឹងយើងបានដឹងសេចក្តីទៅឥឡូវបានមីទាំង5នេះមាន3ហើយដែលផ្ចាញ់ដែលផ្ចាញ់ប្រសងដែលជាអបរាជិតសងនឹងចាញ់មិនបានមីផ្ចាញ់មិនបានហើយអបរាជិតសងក្នុងទីនេះទៀតស្អុតគឺប្រសងទាំង5រយរូបនោះឯងពីព្រោះអបរាជិតសងនេះប្រើពាក្យនេះប្រើនៅក្នុងសោតសមយៈសោតហើយក្នុងអត្តកថាក៏លោកបានខៃដែរហើយថាជាប្រសងដែលមានផ្ចាញ់មិនបានដូច្នេះយើង focus យើងសំដៅខ្លាំងទៅលើអបរាជិតសងក្នុងសមយៈសោតនេះប៉ុន្តែនៅមិនទាន់អស់ទេយើងនៅមាន2ទៀតគឺខន្ធមីនិងអភិសង្ខារមីមុននឹងបន្តបន្តអំពីសេចក្តីមុននឹងបន្តសេចក្តីពិភាក្សាក៏សូមខ្ញុំប្រកាសណាក៏សូមចូលរួមចំណែកទៅលើមជ្ឈមាបន្តបន្តិចទៀតដើម្បីថាបើសិនបើយើងអាចមានពេលយើងអាចនឹងពិភាក្សាមា2ចុងក្រោយទៅក្នុងថ្ងៃបន្តក៏បានខ្ញុំប្រកាសណាសូមចូលរួមចំណុចថាមជ្ឈមាប្រសិនបើយើងវិភាគគិតពិចារណាតកតងទៅនឹងចំណុចនេះនៅក្នុងព្រះពុទ្ធសាសនានៃយើងសូមបីតែបុគ្គលទាំងឡាយដែលសម្រេចនៅប្រសោតាប៉ាន់ជាសោតាប៉ាន់ណាបុគ្គលនោះមជ្ឈមាក៏ចាប់ផ្ដើមធំធយអំណាចដែរមានន័យថាបុគ្គលដែលសម្រេចនៅសោតាប៉ាន់នោះដែនអំណត់នៃមាហ្នឹងគឺចាប់ផ្ដើមអស់អំណាចបន្តិចម្ដងបន្តិចម្ដងហើយអញ្ចឹងណាកាត់អំណាចច្រើនគណៈកាត់អំណាចច្រើនចាប់ដើមកាន់ណាគណៈរហូតទៅដល់ថាប្រសិនបើសោតាប៉ាន់7ជាតិលោកសត្រតលោកអារាប់ម៉ឺនជាតិមកសល់តែត្រឹម7ជាតិដូចប្រសិនបើយើងធម្មតាណាមិនដឹងថាវត្តដាក់របស់យើងនឹងវិលទៅណាទេមិនដឹងថាដល់ចំណុចត្រឹមណាប៉ុន្តែសម្រាប់ប្រសតាប៉ាន់លោកដែលជាអ្នកសម្រេចសតាប៉ាន់គឺលោកសល់តែ7ជាតិដូច្នេះអំណាចរបស់មជ្ឈមាគឺសល់តែ7ជាតិទេនៅតែញោមញីលោក7ជាតិទេប្រសិនបើលោកចាប់ផ្ដើមសម្រេចមួយកម្មទៀតគឺសទៅដល់សក្តានោះអំណាចនោះគឺចាប់ដើមធំធយដែរអញ្ចឹងណាចាប់ដើមធំធយចុះទម្រាំអីដែរសម្រាប់ទៅដល់មគ្គផលកម្ពុជាគឺអរហត្តផលហើយនោះហេតុអ្វីក៏ត្រូវអំណាចនៃមាននៅសល់ទៀតគឺមានន័យថាមជ្ឈមានេះมันអាចផ្ចាល់ផ្ចាញ់បុគ្គលដែលបានសម្រេចនៅព្រះអរហត្តផលបានទេទោះជាបុគ្គលនោះជាប្រសងក្តីទោះជាបុគ្គលនោះជាក៏រហ័សក្តីឲ្យតែបានសម្រេចឲ្យតែមានមគ្គផលជាប្រហត្តផលនៅក្នុងខ្លួនឬក៏ចិត្តនោះបានសម្រេចនូវមគ្គផលនោះហើយមានមិនអាចផ្ចាផ្ចាញ់ព្រះអង្គឬក៏ចិត្តនោះបានឡើយនេះគឺជាសេចក្តីដែលផ្ដល់និយមន័យឬក៏ផ្ដល់សេចក្តីឲ្យកាន់តែច្បាស់តាក់ទងទៅនឹងនៃមាដែលផ្ចាញ់មិនបានគឺត្រង់ចំណុចនឹងឯងហើយហេតុផលទាំងអស់ហ្នឹងគឺអត់មានថាអូមកពីហេតុនេះផែតផលទាំងអស់នេះមើលទៅដូចមិនសមរម្យដូចជាមិនអីគឺអត់ទេនេះគឺជាពុទ្ធដីកាហើយវាគឺជាសភាវៈពិតជាក់ស្ដែងនៃការដែលយើងបដិបត្តិធម៌ហើយសម្រេចទៅតាមនឹងខ្ញុំប្រកាសណាសូមចូលរួមចំណុចមាមជ្ឈមាប៉ុណ្ណឹងប៉ុន្តែដោយពេលវេលាយើងចិត្តដល់ទីបញ្ចប់ខ្ញុំប្រកាសណាមិនបន្តពិភាក្សាទៅលើចំណុចពីរទៀតមានខន្ធមីនិងអភិសង្ខារមីទេដោយសារតែពីចំណុចនេះក៏ជាចំណុចខ្លឹមសារដែរប្រសិនបើយើងវិភាគសារគ្នាផ្ដល់ហេតុផលដោយសារតែពេលវេលាខ្លីខ្ញុំប្រកាសណាទុកពេលវេលាប្រមាណប៉ុណ្ណេះដើម្បីប្រគិនមកគុំចាស់ខាងឆ្វេងដៃលោកមានអ្វីចូលរួមបន្ថែមបន្តិចទៀតមុននឹងបញ្ចប់គណៈសូមរិទ្ធនានិមន្តការសូមចូលរួមសេចក្តីដែលលោកចាស់បានលើកសម្ដែងអំពីព្រះសូនដែលចង់បញ្ជាក់ទៅលើព្រះរហន្តនឹងឯងដែលលោករួចចាក់នៅរាគេតិកិលេសគ្រប់យ៉ាងហើយលោកបានដល់នៅអរិយភូមិគឺជាទីរំលត់នៅខណ្ឌទាំងឡាយមានកិលេសមានខណ្ឌទាំងឡាយ5ហ្នឹងគឺលោករំលត់អស់ហើយហើយព្រមទាំងលោកបានផ្ចាញ់នៅមារទាំងឡាយ5ហ្នឹងទៀតគឺលោកផ្ចាញ់ឈ្នះអស់ហើយហើយមានក៏មិនអាចមកបៀតបៀនចំពោះព្រះអរហន្តបានដែរណាមួយព្រះអរហន្ត
ទឹកប្រតីរបស់លោកនឹងគឺប្រព្រឹត្តទៅក្នុងកិរិយាចិត្តហើយមាក៏មិនអាចមកទេវបុត្រមាក៏មិនអាចមកដាចិត្តរបស់ព្រះរហន្តឲ្យទៅតាមចិត្តរបស់ខ្លួនបានដែរណាហើយទេវបុត្រមានឹងដែលគ្របសង្កត់នៅសត្វលោកយើងបានគឺមាន3មានទោសៈនឹងមានលោភៈទោសៈមោហៈនឹងគឺបណ្ដាលចិត្តសត្វលោកនឹងឯងឲ្យប្រព្រឹត្តតាមអំណាចរបស់ខ្លួននឹងឯងណាបណ្ដាលឲ្យខឹងយ៉ាងទៅឲ្យស្អប់យ៉ាងទៅឲ្យស្រឡាញ់យ៉ាងទៅនឹងគឺទេវបុត្រមានអំណាចខ្លាំងអញ្ចឹងណាហើយចំពោះព្រះអរហន្តគឺលោកមានសេចក្តីសុខស្ងប់នៅក្នុងព្រះនិព្វានអញ្ចឹងដូចលោកម្ចាស់លើកអំពីព្រះសោតាបានអញ្ចឹងណាព្រះសោតាបានលោកបានសម្រេចជាព្រះសោតាបានហើយកាត់បងនៅជាតិនឹងរອບសង្សារវត្តជាអណៃក៏ជាតិនឹងមកហើយត្រឹមតែ7ជាតិទេអញ្ចឹងសម្បត្តិនៃព្រះសោតាបានគឺប្រសើរក្រៃលែងជាសម្បត្តិសម្បត្តិនៅក្នុងទេវលោកប្រសើរក្រៃលែងជាងសម្បត្តិស្ដេចចក្រពត្តិទៅទៀតនោះណាណាដោយសម្បត្តិនៃព្រះសោតាបានគណៈសូមចូលរួមប៉ុណ្ណេះសូមសន្តិសូមចាប់បច្ចុប្បន្នគណៈសូមអរគុណណាខ្លីខ្លឹមគណៈសូមអរគុណអរគុណដែលប្រគុណម្ចាស់ទាំងពីរបងចូលរួមបកស្រាយនៅក្នុងឱកាសក្នុងពេលវេលានេះតកតោះនឹងយើងនិយាយក្នុងពេលឱកាសហ្នឹងគឺគាត់នឹងនិយាយអំពីអបរិជិតសង្ឃតែប៉ុណ្្នឹងឯងមិនបានចូលអធិប្បាយគាថាបន្តឬក៏បន្តរៀបរាប់អំពីរឿងអតីតកាលអីនោះទៀតទេគឺយើងលើកអំពីប្រធានបទនេះតកតោះទៅនឹងអបរិជិតសង្ឃដើម្បីឲ្យញាតិញោមកុំឲ្យយើងធ្វើសេចក្តីទូទៅច្រើនពេកបើមិនបានយើងអត់ដាក់ដែនកំណត់អញ្ចឹងទេចេះតែនិយាយទៅប៉ាត់ណាប៉ាត់នៅជួនកាបែកជាអូហូជាស្ទឹងដល់ពេលសរុបសេចក្តីមកមិនដឹងថាចាប់បានសេចក្តីអីខ្លះប៉ុន្តែបើសិនជាយើងដាក់ប្រធានបទជាក់ច្បាស់អញ្ចឹងញាតិញោមថាអូអញថ្ងៃនេះបានចេះអំពីអបរិជិតសង្ឃថាសង្ឃដែលផ្ចាញ់មានមិនបានហ្នឹងគាត់ចាប់សេចក្តីបានត្រង់ណាអញ្ចឹងណាយើងច្បាស់ត្រង់ហ្នឹងដោយសារតែពេលវេលាមកដល់ទីបញ្ចប់ហើយហើយខ្ញុំប្រកាសណាក៏សូមអរគុណញាតិញោមដែលតាមដានចំណាយពេលវេលាតាមដានស្ដាប់ក្នុងឱកាសពេលវេលានេះហើយសូមអរគុណដល់បុគ្គលម្ចាស់ទាំងឡាយអង្គណាដែលបានជិតឱកាសស្ដាប់ផងដែរមុននឹងបញ្ចប់ខ្ញុំបុគ្គលណាទាំង3ព្រះអង្គក៏សូមប្រម៉ែប្រម៉ោគង្ការមហាកុសលតេតងទៅនឹងធម្មទានឬក៏អមិសទានដល់បុគ្គលម្ចាស់ឬក៏ខ្ញុំប្រកាសណាបានឆ្លៀតធ្វើខ្លះខ្លះសូមប្រគេននឹងជូនចំពោះព្រះគុណម្ចាស់នឹងញាតិញោមចំពោះតបរស័ទទាំងអស់ឲ្យបាននៅកុសលផលបុណ្យទាំងអស់នោះស្មើស្មើអង្គស្មើស្មើគ្នាខ្ញុំប្រកាសណាទាំង3ព្រះអង្គសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា